រដ្ឋបាលជលផលស្នើអ្នកផ្សព្វផ្សាយធនធានជលផលប្រើរូបភាពជាក់ស្ដែងហាមប្រើរូបភាពកែច្នៃនាំមានការភាន់ច្រឡំប្រិមត្តទូរទស្សនីជនរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី23ខែមិថុនាឆ្នាំ2024នេះបានស្នើយ៉ាងទទូចតាមរយៈសេចក្តីប្រកាសព័ត៌មានឲ្យអ្នកផ្សព្វផ្សាយអំពីធនធានជលផលក្នុងប្រទេសកម្ពុជាប្រើប្រាស់រូបភាពដែលមានពិតជាក់ស្ដែងដោយជៀសវាងប្រើរូបភាពកែច្នៃឬរូបភាពដែលមានប្រភពនៅបរទេសសេចក្តីប្រកាសព័ត៌មានបានបង្ហាញថារដ្ឋបាលជលផលស្នើសុំបងប្អូនដែលប្រើប្រាស់បណ្ដាញសង្គមដើម្បីផ្សព្វផ្សាយត្រូវប្រើប្រាស់ព័ត៌មាននិងរូបភាពជាក់ស្ដែងក្នុងសមុទ្រយើងផ្ទាល់កុំប្រើប្រាស់រូបភាពមិនមានប្រភពច្បាស់លាស់រូបភាពពីក្រៅប្រទេសឬរូបភាពកែច្នៃដោយករណីផ្សោតឃ្លាតដែលបាននឹងកំពុងចែកចាយតតគ្នានេះការប្រើរូបភាពដែលមានប្រភពពីក្រៅប្រទេសឬមិនច្បាស់លាស់នាំឲ្យមានការភ័ន្តច្រឡំដូច្នេះសូមអ្នកផ្សព្វផ្សាយនិងអ្នកចែករំលែកមេត្តាលោកចិញ្ញទន្ទឹមនឹងការស្នើនោះរដ្ឋបាលជលផលក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនៅការចូលរួមផ្សព្វផ្សាយអំពីធនធានជលផលសមុទ្រដ៏មានតម្លៃរបស់យើងដើម្បីទាក់ទាញទេសចរមកកំសាន្តឲ្យកាន់តែច្រើនគួរជម្រាបថាការស្នើឡើងរបស់រដ្ឋបាលជលផលធ្វើឡើងក្រោយថ្មីៗនេះមានការផ្សព្វផ្សាយនិងចែករំលែកក្នុងបណ្ដាញសង្គមយ៉ាងផុសផុលអំពីការប្រឃើញផ្សោតឬត្រីដូហ្វីនពណ៌ផ្កាឈូកនៅសមុទ្រកម្ពុជាត្រង់ចំណុចពាក់កណ្ដាលផ្លូវកំពង់សោមនិងកោះរុងដោយភ្ជាប់នៅរូបភាពសត្វផ្សោតឃ្លាតឬផ្សោតពណ៌ផ្កាឈូកមានប្រភពមិនច្បាស់លាស់ករណីនេះរដ្ឋបាលជលផលជម្រាបជូនសាធារណជនបានជ្រាបថានៅក្នុងសមុទ្រកម្ពុជាមានផ្សោតឃ្លាតឬផ្សោតផ្កាឈូកដែលជាហ្វូងជាប្រភេទសត្វផ្សោតសមុទ្រដទៃទៀតហ្វូងផ្សោតទាំងនោះតែងតែមានវត្តមាននៅក្នុងសមុទ្រនៃខេត្តកែបកំពតប្រជុំកោះរុងនៃខេត្តព្រះសីហនុនិងខាងមុខពីមក្រសោបនៃខេត្តកោះកុងជាមួយគ្នានេះរដ្ឋបាលជលផលលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋបន្តចូលរួមថែរក្សាការពារធនធានជលផលរបស់យើងទាំងអស់គ្នានិងត្រូវផ្ដល់ព័ត៌មាននៃការប្រទះឃើញនៅធនធានជលផលដ៏កម្រនិងមានតម្លៃដល់សមត្ថកិច្ចជំនាញជលផលផងដែរ។